ក្នុងគោលបំណងការពារនិងទប់ស្កាត់ចំពោះការបន្តរំលោភបំពានយកផ្ទៃដីបឹងព្រែកទប់ដែលជាអាងស្តុកទឹកស្អាតធម្មជាតិសម្រាប់បម្រើតម្រូវការប្រជាពលរដ្ឋក្នុងក្រុងព្រះសីហនុនោះការពីចុងខែកន្លងទៅនេះអាជ្ញាធរខេត្តព្រះសីហនុបានបង្កើតគណៈកម្មាធិការថ្មីមួយដើម្បីការពារបឹងនេះគណៈកម្មាធិការដែលដឹកនាំដោយលោកយុនមីនមានគោលដៅត្រួតពិនិត្យការអភិវឌ្ឍនិងថែរក្សាការពារបរិស្ថានបឹងព្រែកដើម្បីធានាឱ្យបានរកការពន្ប៉ងរំលោភឬបរ